ចឹងពេលវេលានេះគឺពេលវេលាអាកាសធាតុរដូវវស្សាភ្លៀងធ្លាក់ ចា ខ្យល់រងាគឺកំពុងតែកើតឡើងគ្រប់តំបន់ទាំងអស់ មិនមែនសម្រាប់តែព្រំដែនមួយទេ។ តកតងជាមួយអាកាសធាតុនេះ បងប្អូនខ្លះប្រកាសជាបានជ្រាបហើយថា ក្រសួងធនធានទឹកក៏បានជូនដំណឹងដែរ ដោយសារតែយើងទទួលរងសម្ពាធពីព្យុះមេខលាថ្មីមួយទៀត ព្យុះទី7 ហើយសីតុណ្ហភាពយើងចាប់ពីត្រឹមថ្ងៃនេះរហូតដល់ថ្ងៃទី26មិថុនា អាចនឹងមានបាតុភូតផ្គររន្ទះ ចា ភ្លៀងធ្លាក់នៅតាមតំបន់មួយចំនួន ហើយភាគច្រើននឹងអាចភ្លៀងចាប់ពី20ទៅ30% ហើយមាត់សមុទ្រក៏អាចប្រឈមទៅនឹងភ្លៀងធ្លាក់ដែរ។ អញ្ចឹងជូនដំណឹងឲ្យបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្ននៅក្នុងការធ្វើដំណើរ ចា៎។ បាទ ហើយនៅក្នុងសប្តាហ៍នេះដែរ ខ្ញុំក៏បានអឺនាំយកជំនួយទៅខាងគ្រួសារអឺលោកយាយលោកតាចាស់ជរានៅក្នុងតំបន់ទីក្រុងភ្នំពេញទេ បាទ នឹងនៅក្នុងសប្តាហ៍នេះ បាទ នៅក្នុងសហគមន៍ក្រីក្រខាងបឹងជប៉ុន បាទ អញ្ចឹងអត់ទៅខេត្តទេ ដោយសារតែបងប្អូនខ្លះនៅក្នុងក្រុងភ្នំពេញគាត់ផ្ញើសារមកថា លោកធីឃើញនាំយកជំនួយទៅដល់ខេត្ត ប៉ុន្តែនៅសហគមន៍ក្រីក្រខ្ញុំពេញខ្លះកុំឃើញថានៅពេញ ក៏ប៉ុន្តែខ្លះក៏អត់ជាងអ្នកនៅនោះក៏ថាបានដែរ ព្រោះគាត់ពេលខ្លះគាត់ប្រឹងប្រែងរស់បែបរបៀបខំប្រឹងតាមរយៈមុខរបរដែលលំបាកលំបាក ដូចជាការរើសអេតចាយ គឺរបរអីផ្សេងផ្សេងទៀត។ អញ្ចឹងសូមលោកធីមើលសហគមន៍ដែលក្រីក្រខ្លះខ្លះនៅក្នុងពេញផង។ អញ្ចឹងយើងវាមានលទ្ធភាព បងប្អូនពលរដ្ឋខ្លះគាត់ណែគាត់ប្រាប់មកអញ្ចឹង ប៉ុន្តែពេលខ្លះយើងវាមិនបានធំដុំទេ តិចតួច ដោយសារតាមរយៈការអំពាវនាវដែលសប្បុរសជនដែលផ្ដល់ បាទ ចា អញ្ចឹងវាតិចតួច ប៉ុន្តែយើងត្រូវតែត្រូវដឹងសុខដឹងទុក្ខរបស់ពួកគាត់។ កន្លែងណាដែលយើងមិនមានលទ្ធភាពដល់ យើងផ្សព្វផ្សាយជាព័ត៌មានដើម្បីឲ្យថ្នាក់ដឹកនាំជាតិ ថ្នាក់ជាតិលោកបានជ្រាប ហើយជាពិសេសកាកបាទក្រហមថ្នាក់ជាតិគាត់បានជ្រាប បាទ។ ឥឡូវនេះចង់វិវត្តនៃស្ថានភាពភ្លៀងបន្តិច ព្រោះដោយសារតែមានតំបន់ខ្លះមិញនេះ ក្រុមការងារយើងដូចជានៅតាមខេត្ត មានខេត្ត2 ខេត្តអេដូច3ហ៎ ដូចមាន2 3 បាត់ដបងមួយទឹកចំនួនដោយទឹកភ្លៀង ហើយនឹងនៅខាងប៉ោយប៉ែត ប្រទេសមានជ័យដែរណា ទីមានជ័យដែរ បាទ តែចំនួនដោយទឹកភ្លៀងទេ បាទ ចំនួនដោយទឹកភ្លៀង អឺហើយកន្លែងខ្លះមិនទាន់ភ្លៀងអឺឲ្យទឹកគ្រប់គ្រាន់នៅឡើយ តែគាត់បានមួយសើមមួយសើម បាទ មួយសើមមួយសើម។ អញ្ចឹងវិវត្តអឺទឹកចំនួនដោយទឹកភ្លៀងតិចសិន ថាតើនៅទីណា ឲ្យសេនយើងជម្រាបជូនសិន បាទ។ ចា អឺវិវត្តស្ថានភាពចំនួនទឹកភ្លៀងនៅខាងខេត្តបាត់ដំបង ចា សម្រាប់ខាងខេត្តបាត់ដំបងនេះ ឃើញថាដោយសារតែភ្លៀងធ្លាក់ខ្លាំងមួយមេធំមក ធ្វើឲ្យលំនៅឋានរបស់បងប្អូនបងប្អូននៅខាងដីសម្បត្តិសង្គមគិច្ចអតីតយុទ្ធជននៅខាងកោះក្រឡនោះ ចា គឺគាត់រងការជន់លិច ហើយក្នុងនោះដែរក៏មានការចុះទៅជួយអន្តរាគម ចា ពិនិត្យទៅមើលស្ថានភាពទឹកជាក់ស្ដែង ដែលនៅចំណុចតាក់ធ្នឹម ស្ថិតនៅក្នុងភូមិគោករកា ឃុំដូនបា ស្រុកកោះក្រឡ ចា រងផលប៉ះពាល់ជន់លិចផ្ទះសម្បែង ហើយទឹកបានហូរកាត់ផ្លូវដូចគ្នាផងដែរ។ ហើយក្នុងនោះក៏មានក្រុមការងាររបស់តំបន់គាត់ចុះទៅជួយប្រើប្រាស់គ្រឿងចាក់ ចា កាយផ្ដាច់ផ្លូវដើម្បីបើកមុខទឹកឲ្យហូរឲ្យបានលឿន ពីកន្លែងកន្លែងទី1នៅចំណុចខ្សែព្រំដីខាងកើត កន្លែងទី2ស្ថិតនៅចំណុចខ្សែព្រំដីផ្លូវខាងត្បូង ហើយក្នុងនោះដែរគឺក៏មានការជួយអន្តរាគមន៍ ហើយជានេះជាវិធានការបឋមដើម្បីរំដោះទឹកចេញពីលំនៅឋានរបស់ប្រជាពលរដ្ឋ ដែលកាត់បន្ថយការខូចខាតហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេង។ ចា ចេញពីបាត់ដំបងមកមើលស្ថានភាពទឹកចំនួននៅក្រុងប៉ោយប៉ែតវិញ។ សម្រាប់ក្រុងប៉ោយប៉ែតនេះ ដោយសារតែភ្លៀងធ្លាក់ខ្លាំង ចា ធ្វើឲ្យជន់លិចនៅក្នុងក្រុង ដែលក្នុងនោះដែរយើងឃើញថាស្ថានភាពភ្លៀងមួយមេធំកាលពីថ្ងៃ21ម្សិលមិញនេះ ចា គឺភ្លៀងជិត1ម៉ោងឯណោះ អញ្ចឹងធ្វើឲ្យផ្លូវនៅក្នុងទីប្រជុំជន ចា ក្រុងប៉ោយប៉ែតនេះ ប្រិមិត្ត ចាជន់លិចតែម្ដងនៅម្ដុំអង្គតែន016ចាស្ថិតនៅភូមិក្បាលស្ពាន2សង្កាត់អូជ្រៅនិងម្ដុំផ្លូវផ្សារត្រីខាងលិចនិងខាងកើតស្ថិតនៅក្នុងភូមិបាលីឡៃ1សង្កាត់ប៉ោយប៉ែតហើយផ្លូវមួយចំនួនទៀតនោះក៏ជន់លិចដូចគ្នាដែរធ្វើឲ្យប្រជាពលរដ្ឋនឹងគាត់រងផលពិបាកនៅក្នុងការធ្វើដំណើរហើយចំពោះស្ថានភាពជន់លិចនេះប្រជាពលរដ្ឋគាត់និយាយដែរថាសម្រាប់ភ្លៀងខ្លាំងបើសិនបើដូចម្សិលមិញហ្នឹងគឺមានន័យថាភ្លៀងហ្នឹងទឹកភ្លៀងហ្នឹងគឺលិចរាល់ឆ្នាំតែម្ដងនៅក្នុងក្រុងប៉ោយប៉ែតហ្នឹងហើយលិចផ្លូវក្នុងក្រុងប្រជុំជនចាអាជ្ញាធរក៏គាត់បញ្ជាក់ប្រជាប្រដ្ឋក៏បញ្ជាក់ថាកន្លងមកឃើញអាជ្ញាធរកាយផ្លូវដាក់លូដែរក៏ប៉ុន្តែឲ្យតែពេលមានភ្លៀងធំមកគឺលូនឹងអត់អាចរំដោះទឹកភ្លៀងនឹងឲ្យបានទាន់ពេលវេលាទេបើសិនជាភ្លៀងយូរគឺធ្វើឲ្យមានការជន់លិចអញ្ចឹងតែម្ដងវាចេះឥឡូវយើងត្រូវទទួលស្គាល់អញ្ចេះកន្លែងខ្លះវាមិនទាន់មានប្រព័ន្ធលូគ្រប់គ្រាន់យើងត្រូវទទួលស្គាល់ហើយអាជ្ញាធរបើសិនជាកន្លែងនោះថាមិនទាន់មានប្រព័ន្ធលូគ្រប់គ្រាន់ទៅធ្វើម៉េចបន្តទៀតតាមលទ្ធភាពថវិកាជាតិនឹងអាចរំដោះកន្លែងណាដែលធ្លាប់តែដដែលហ្នឹងរំដោះទៅចាទី2កន្លែងខ្លះទៀតទោះបីមានប្រព័ន្ធលូបន្លាយគ្រប់គ្រាន់ក៏ដោយប៉ុន្តែដោយសារតែបញ្ហាភ្លៀងវាធ្លាក់ខ្លាំងវាលើសអាកម្រិតដែលហូរចេញរបស់ប្រព័ន្ធលូប្រព័ន្ធបន្លាយចាអញ្ចឹងយើងមិនអាចបន្ទោសជាមួយនឹងអាជ្ញាធរគាត់បានទេបាទប៉ុន្តែកុំឲ្យការលិចនោះក្នុងកម្រិត2ថ្ងៃ3ថ្ងៃអានឹងបានជាបញ្ហាបាទបានជាបញ្ហាអានឹងការលិចនៅលើទីទួលតំបន់ប្រជុំជនអារឿងលិចនៅតំបន់ទំនាបនៅតំបន់ជាប់មាត់ទន្លេនៅជាប់មាត់ស្ទឹងអារឿងទឹកចំនួនអានឹងរឿងមួយផ្សេងអានឹងដឹងតែមុនគេបាទតែសំខាន់អាចំនួនទឹកភ្លៀងនៅតាមភូមិផ្ទះប្រជាពលរដ្ឋប្រជុំជនអានឹងរឿងមួយផ្សេងយើងចែកឲ្យដាច់កុំឲ្យគិតថាទីឯងចិត្តតែជាអាញាធរសម្រាប់ខាងហងមាសអត់ដែលជាបាទអត់ដែលមានប្រវត្តិជាបញ្ចោបើថាលើកហេតុផលលើកហេតុផលតែពីរឿងណែបើរិះគន់ក្នុងនាមកែលម្អតែប៉ុណ្្នឹងឯងអត់រឿងជាបាទតែឲ្យមានហេតុផលដែលត្រូវខ្លះត្រូវរិះគន់ខ្លះក៏យើងត្រូវយកពីផលហេតុផលជាក់ស្ដែងដែលវាកើតនៅចំពោះមុខចាបាទព្រោះដើម្បីវាទម្លាប់កុំឲ្យពាក្យដែលក៏មុនយើងធ្លាប់យកពាក្យមួយដែលរឿងបញ្ហាធ្វើផ្លូវចាក់ក្រាស់ស៊ីស្ដើងចាក់ស្ដើងស៊ីក្រាស់ហ្នឹងមកចាបន្ទាប់មកទៀតមិនរឿងមួយទៀតអាហ្នឹងការរិះគន់ដែររឿងមួយទៀតរឿងធ្វើលូធ្វើផ្លូវដាក់លូធ្វើផ្លូវដែលអាកោះទៅកោះមកកាប់ទៅកាប់មកហ្នឹងដដែលបាទអញ្ចឹងបានជាការរិះគន់ទាំងអស់ហ្នឹងធ្វើឲ្យសមត្ថកិច្ចលោកនៃអាជ្ញាធរមូលដ្ឋានគាត់ទៅយកអាហ្នឹងមកសិក្សាហើយកែលម្អ